ដល់ខែពេញលេងទៀតហើយបងប្អូនអ្នកមានចំណូលចិត្តដើរកំសាន្តចាក់បកាចាក់មឹកក្តាមស្ទូចត្រីឥឡូវដល់ខែបងប្អូនបកាឡើងពេញចាក់ទៀតហើយខែនេះដោយសកម្មភាពនេះខាងខ្ញុំទៅចាក់ខ្លួនឯងចាស់ទូកទៅយប់មិញចាក់បានប្រហែលជា1គីឡូជាង2គីឡូដែរយប់មិញ ចូលហើយ បងប្អូនចង់ទៅចាក់គៀក្តាមមឹកដោយក្នុងវីដេអូនេះអាចតាក់ទងមកបានលេខទូរស័ព្ទ081 99 0304ទីតាំងនៅកែបបងប្អូន ដាច់ អាច បាល តាក់ទងមកលេខនេះបានខាងខ្ញុំរៀបចំជូន អូ ហើយបើរយៈពេលជិះវិញអត់ឆ្ងាយទេបងប្អូនជិះតែ10នាទីទៅ5 10នាទីយើងទៅដល់កន្លែងចាក់ហើយបងប្អូនបងប្អូនមកកុំភ្លេចដាក់ទឹកត្រីកោះកុងមីកំប៉ុងអីទៀមភេជាក់អីយកទៅញ៉ាំពេលយប់ឡើងអញ្ចឹងណាបងប្អូន ធំតា ហើយសម្រាប់តម្លៃទូកវិញអត់ថ្លៃទេបងប្អូនតម្លៃសមរម្យខាងខ្ញុំយកទៅរួចថ្លៃពេងថ្លៃតកុងអីយើងចេញទៅបានហើយនេះបងប្អូនខ្លះថាចាក់បកាធ្វើមិនមើលឃើញហើយគេយើងដាក់ភ្លើងទៅឃើញភ្នែកវាក្រហមយ៉ាជួយសាក់ដាក់ចាក់ក្នុងដាក់ក្នុងទឹកខ្ញុំសាក់ដាក់ក្នុងទឹកឃើញមកនេះក្នុងទឹកភ្នែកក្រហមឲ្យក្រហមមកអញ្ចឹងដាក់បកាហើយតែនេះខ្ញុំចាក់ទៅដាច់បាត់ខ្លួនហើយនៅតែក្បាលនេះបងប្អូនសកម្មភាពដើរចាក់បកាចាក់បកានៅខាងកោះទន្សាយនេះស្នរយើងសម្រាប់ចាក់បកាបងប្អូនបងប្អូនចង់មកហើយអាចតាក់ទងមកបាន ដាច់ក្បាលហើយនេះអូ មកពេញពីងមកលើកបងលើក ដាក់បកាស៊ីបកាយើង អត់ទេអត់ស៊ី អូមឹកចឹងគេថាដៃមឹកចាញ់ដៃស្នាដៃស្នាយើង មើលបងលើកបង អីចាធំតា អូមកពេញពីងមកលើកបងលើក ដាក់បកាស៊ីបកាយើង អត់ទេអត់ស៊ី អូមឹកចឹងគេថាដៃមឹកចាញ់ដៃស្នាដៃស្នាយើង មើលបងលើកបង អីចាធំតា លើពូមើលថៃនេះមកចេញតែ